ថ្ងៃនេះសាកមកធ្វើកន្ទួតឆឹងស្ករម្ដងមើលចាធ្លាប់តែឃើញបងប្អូនយើងក៏ធ្វើចាកន្ទួតឆឹងស្ករឬមួយក៏តំណាប់កន្ទួតឆ្លងថ្ងៃណាថ្ងៃនេះខ្ញុំមកធ្វើញ៉ាំភ្លាមភ្លាមមើលថាតើញ៉ាំបានអត់តោះចង់ដឹងបងប្អូនចូលមើលវីដេអូរបស់ខ្ញុំរហូតដល់ចប់ណាព្រឹកមិញចាខ្ញុំទៅលេងផ្ទះក្មួយរបស់ខ្ញុំណាចាឃើញទឹកកន្ទួតរៀងច្រើនគួរសមដែរក៏សុំគាត់បន្តិចមកដើម្បីសាកមកធ្វើណាហើយកន្ទួតរបស់គាត់នេះអត់សូវផ្អែមទេបងប្អូនចាហើយក៏អត់ជូរដែរនិយាយទៅមកល្មមហ្មងដោយសារតែខ្ញុំឃើញថាវាអត់សូវជូរអញ្ចឹងខ្ញុំក៏សាកយកមកធ្វើញ៉ាំភ្លាមភ្លាមហ្មងថារសជាតិបែបណាដែរហើយនៅក្នុងការធ្វើនេះចាជាដំបូងគឺខ្ញុំយកកន្ទួតហ្នឹងយកមកសកត់ចាជាមួយនឹងត្បាល់យើងណាបងប្អូនចាសកត់សកត់វាទៅឲ្យរៀងទុបន្តិចសិនចាបន្ទាប់មកចាខ្ញុំយកកន្ទួតនេះចាយកទៅលាងទឹកចាហើយនឹងត្រាំទឹកចោលប្រហែលជា1ម៉ោង2ម៉ោងសិនចាមុននឹងយកទៅធ្វើណាចាអត់បានដាក់កបោដាក់អីទេបងប្អូនណាចាបើសិនជាដាក់កបោសាច់វារៀងរឹងជាងនឹងប៉ុន្តែខ្ញុំអត់ដាក់ទេដោយសារតែធ្វើឲ្យក្មួយៗញ៉ាំអញ្ចឹងខ្លាចឲ្យញ៉ាំទៅប៉ះពាល់សុខភាពចាជាពិសេសក្មួយខ្ញុំខ្លះគឺគាត់ឈឺពោះវៀនកាពះអីចឹងទៅដាក់អឺស្អីគេកបោហ្នឹងនាំតែប៉ះពាល់សុខភាពទេចាហើយនេះគឺខ្ញុំស្រង់វាចាទុកឲ្យវាច្រោះទឹកចោលសិនទៅចាហើយនៅក្នុងការធ្វើតំណាប់កន្ទួតនេះភាគច្រើនគឺខ្ញុំឃើញបងប្អូនយើងធ្វើចាលក្ខណៈថាផ្អាប់ទុកមួយថ្ងៃពីរថ្ងៃអីចឹងណាត្រាំទឹករហូតដល់កន្ទួតហ្នឹងរៀងរឹងចារៀងរបៀបថារៀងធំរៀងរៀងជូរបន្តិចហើយបានគាត់យកមកធ្វើប៉ុន្តែនេះខ្ញុំសាកល្បងធ្វើអីបងប្អូនហើយចាខុសត្រូវអីអធិស្ឋានដល់ខ្ញុំផងចាបន្ទាប់មកខ្ញុំយកកន្ទួតដែលខ្ញុំត្រាំទុកចោលប្រហែលជា1ម៉ោង2ម៉ោងហ្នឹងយកមកដាក់នៅក្នុងខ្ទះហើយចាក់ស្ករសចូលចាដាក់ទឹកសយើងចូលបន្តិចទៅចាខ្ញុំចាប់ដើមដាក់រងាស់យកតែម្ដងនិយាយទៅគ្រឿងផ្សំវាគឺមានតែពីរមុខឯងបងប្អូនមានទឹកសយើងនឹងស្ករសកន្ទួតហើយនឹងអំបិលចាបន្ទាប់ពីរងាស់ចប់ហើយជា20 30នាទីគឺវាបានប៉ុណ្ណេះបងប្អូនណាហើយខ្ញុំក៏ចាប់ផ្ដើមដាក់អំបិលយើងចូលបន្តិចទៅដើម្បីឲ្យវាផ្អែមរៀងមុតណាចាហើយអានេះគឺពេលដែលខ្ញុំរងាស់ចោលប្រហែលជា1ម៉ោងបងប្អូនប្រើភ្លើងតិចតិចពេលដល់ដំណាក់កាយវាឡើងពណ៌ក្រហមចេះណាចាបងប្អូនកុំប្រើភ្លើងខ្លាំងចាឥឡូវនេះគឺចិត្តសម្រាប់ឯបងប្អូនសាច់វាភ្លឺល្អគួរសមបងប្អូនចាសាកធ្វើញ៉ាំភ្លាមភ្លាមណាចាឃើញថារៀងតំណងដែរចាសាច់វាភ្លឺចាភ្លឺបើសិនជាមើលខាងក្រៅភ្លឺជាងនឹងទៀតបងប្អូនប៉ុន្តែដោយសារតែក្នុងកាមេរ៉ានេះខ្ញុំថតពេលដែលមេឃកំពុងតែភ្លៀងណាចឹងវាអត់សូវមានពន្លឺគ្រប់គ្រាន់ចានេះគឺជាលទ្ធផលចាតំណងដែរតើបងប្អូនចាសាច់វាស្វិតចាស្វិតដូចជាយើងត្រាំទុកមួយថ្ងៃពីរថ្ងៃអញ្ចឹងហើយនេះក្មួយខ្ញុំគេកៅឆាយបងប្អូនគេថាអូយឆ្ងាញ់ណាតាមពិតត្រូវដោតបានច្រើនណាបងប្អូនប៉ុន្តែដោយសារតែដោតបដាញ៉ាំបដាអញ្ចឹងអស់ដល់សល់តែ5ចកនឹងឯងហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការចូលទស្សនាជួបខ្ញុំវីដេអូក្រោយ។